មួយនេះគឺជា Toyota Camry ស៊េរីឆ្នាំ2020ម៉ាស៊ីន2.5ហើយបច្ចុប្បន្នគឺយើងមានតែមួយគ្រឿងគត់មួយនេះគឺពណ៌សកាម៉ៃបច្ចុប្បន្នគីឡូប្រើអស់57,000គីឡូម៉ែត្រទំហំកង់18អ៊ីងហើយសបកថ្មី4គ្រាប់ប្រវត្តិឡានគឺស្អាតស្អំហើយម្ចាស់មុនក៏គាត់ថែទាំជានិច្ចជាមួយនឹង Toyota ផ្ទាល់តែម្ដងហើយក៏មានការធានាផ្ទាល់ពី Toyota ទៅដែរមានធានាទៅលើបញ្ហាបច្ចេកទេសម៉ាស៊ីនប្រអប់លេខមួយឆ្នាំឬក៏20,000គីឡូតម្លៃត្រឹមតែ37,500ប្រភេទ full option ហើយផ្នែកខាងក្រោយនេះ armrest គឺ touch screen កញ្ចក់ទាំង4គឺ auto ទាំង4ហើយមាន set កៅអីកញ្ចក់ជាមួយនឹងចង្កូតកៅអី auto ទាំងអស់ហើយស្រោបជាមួយនឹងពូកស្បែកគុណភាពកម្រិតខ្ពស់កន្លែងចង្កឹះលេខគឺប្រើ Formica ឈើប្រព័ន្ធកំសាន្ត speaker គឺ JBL ជាមួយនឹង Clarify Sound System ហើយបើនិយាយពីភាពទំនើបវិញគឺបើសិនជាយើងធ្វើម្ដងមួយរយៈពេលយូរទៅអស់នេះខ្ញុំសង្ខេបជូនហើយសម្រាប់បងប្អូនដែលមានតម្រូវការក្នុងការដោះដូរស៊េរីក្រុមហ៊ុនទទួលដោះដូរគ្រប់ស៊េរីហើយសម្រាប់បងប្អូនដែលចង់ធ្វើការរំលោះសម្រាប់មួយគ្រឿងនេះគឺយើងមាន promotion បង់មុនត្រឹមតែ10%ហើយមាន free ធានារ៉ាប់រងមួយឆ្នាំពេញ free សេវារដ្ឋបាលសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការទំនាក់ទំនងបងប្អូនបានសូមអរគុណហើយជួបគ្នាក្នុងវីដេអូក្រោយ។